ណានីហូហ្កាយីមានន័យថាគួរតែធ្វើអ្វីមួយទៅល្អមីណាសាំខូនីជីវ៉ាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះពួកយើងទៅរៀនអំពីវេយ្យាករណ៍ JLPT N5 មួយទៀតគឺអំពីណានីហូហ្កាអ៊ីមានន័យជាភាសាខ្មែរយើងថាគួរតែធ្វើអ្វីមួយទៅល្អឬក៏យើងអាចនិយាយថាយល់ល្អធ្វើអីគេមួយណោះចឹងដើម្បីរៀនវេយ្យាករណ៍គឺយើងត្រូវទៅរៀនអំពីសេតស៊ូគឹរបស់វាសេតស៊ូគឹគឺជាដំណភ្ជាប់เนาะសម្រាប់ភ្ជាប់ថាតើវេយ្យាករណ៍មួយនេះប្រើជាមួយអ្វីអញ្ចឹងសម្រាប់វេយ្យាករណ៍មួយនេះគឺយើងប្រើជាមួយនឹងកិរិយាសព្ទទាំងអស់ណាគាត់តែកិរិយាសព្ទរបស់យើងគឺវាមានពីរទម្រង់គឺយើងប្រើទម្រង់ថាគេនិងទម្រង់ណៃគេเนาะយើងអាចប្រើបានពីរទម្រង់ហ្នឹងគឺប្រើបានតែពីរហ្នឹងទេយើងអាចប្រើជាមួយនឹងទម្រង់ផ្សេងទៀតបានទេអញ្ចឹងយើងយកទម្រង់នេះបូកជាមួយនឹងហូហ្កាអ៊ីเนาะទើបចេញជាវេយ្យាករណ៍នឹងបានអញ្ចឹងឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍ទី1毎日早く寝た方がいい毎日早く寝た方がいいមានន័យថាគួរតែឆាប់ចូលគេងរៀងរាល់ថ្ងៃទៅល្អអញ្ចឹងពាក្យថា毎日នេះ毎日យើងរៀនច្រើនដងហើយគឺមានន័យថារាល់ថ្ងៃនេះរៀងរាល់ថ្ងៃ早くមានន័យថាឆាប់เนาะឬក៏ប្រញាប់ឡើងនេតានេះនេតាមានន័យថាគេងเนาะអ្នកនរអស់គ្នាឃើញពាក្យថានេតាអត់អញ្ចឹងនេតាហ្នឹងកុំច្រឡំជាមួយនឹងអតីតកាលណាព្រោះឃើញតាគេងគិតថាទម្រង់អតីតកាលប៉ុន្តែទម្រង់នេះមិនមែនជាទម្រង់អតីតកាលទេគឺទម្រង់បច្ចុប្បន្នធម្មតាទេគ្រាន់តែគេត្រូវការប្រើទម្រង់ថានេះមកបូកជាមួយនឹងហូហ្កាអ៊ីនេះគឺយើងត្រូវដឹងថាថានេះត្រូវបូកជាមួយនឹងហូហ្កាអ៊ីបានមានន័យថាគួរតែធ្វើអីមួយទៅល្អអញ្ចឹងគឺយើងអត់ខ្វល់ថាយើងឃើញថាហ្នឹងទៅជាមានន័យថាអតីតកាលទេអញ្ចឹងកន្លែងនេះនេថាហ្នឹងតាមពិតវាមានន័យអតីតកាលមែនប៉ុន្តែចំពោះវេយ្យាករណ៍មួយនេះគឺវាមានន័យអតីតកាលទេអញ្ចឹងកុំយល់ច្រឡំអញ្ចឹងយើងប្រើទម្រង់យើងបំបែកនោះពាក្យនេះគឺពាក្យដើមរបស់វាគឺនេរឹនេះនេរឹគឺមានន័យថាគេងអញ្ចឹងយើងបំបែកទៅជាទម្រង់ថាគេហើយបានភ្ជាប់ជាមួយនឹងហូហ្កាអ៊ីនេះហូហ្កាអ៊ីរបស់យើងគាត់ថានេះអានេះយើងសរសេរដោយសារតែពេលខ្លះគេសរសេរដោយអក្សរកាន់ជីពេលខ្លះគេសរសេរដោយអក្សរហីរ៉ាកាណាតែម្ដងដើមបាច់សរសេរកាន់ជីក៏បានដែរយើងអាចសរសេរបានពីរករណីអញ្ចឹងនេតានេះគឺទម្រង់បំបែកហើយមកពីពាក្យថាគេងហូហ្កាអ៊ីគឺជាទម្រង់របស់យើងអញ្ចឹងទាំងអស់នេះភ្ជាប់ចូលគ្នាយើងបានប្រយោគមួយដែលនិយាយថាគួរតែឆាប់ចូលគេងរៀងរាល់ថ្ងៃទៅល្អเนาะអញ្ចឹងឥឡូវយើងទៅមើលឧទាហរណ៍ទី2ទាំងអស់គ្នាឧទាហរណ៍ទី2របស់យើង寝る前にスマホを使わない方がいい寝る前にスマホを使わない方がいいណាគឺមានន័យថាមុនពេលចូលគេងយល់ល្អកុំលេងទូរស័ព្ទឬក៏គួរតែកុំលេងទូរស័ព្ទទៅល្អយើងអាចបកអញ្ចឹងក៏បានដែរនៅក្នុងន័យភាសាខ្មែររបស់យើងเนาะអញ្ចឹងពាក្យថានេរឹគឺជាទម្រង់ដើមនៃកិរិយាសព្ទថាចូលគេងเนาะអញ្ចឹងនេរឹនេះមានន័យថាចូលគេងឬគេងម៉ែនេះនេះមិនមុនពេលเนาะមុនពេលធ្វើអីគេមួយគេប្រើទម្រង់មួយហ្នឹងស៊ឺម៉ាហូមានន័យថាទូរស័ព្ទเนาะវាមកពីពាក្យកម្ចី smartphone នៅក្នុងភាសាអង់គ្លេសប៉ុន្តែវាអត់ដូចអង់គ្លេសទេគឺវាឆ្នៃចេញទៅជាពាក្យថាស៊ឺម៉ាហូណាស៊ឺម៉ាហូเนาะអញ្ចឹងអូគឺជាបរិបត្តិស័ព្ទនៃពាក្យថាស៊ឺម៉ាហូនេះហើយស្កាវ៉ាណៃមានន័យថាមិនប្រើហូហ្កាអ៊ីណាហូហ្កាអ៊ីគឺវេយ្យាករណ៍របស់យើងអញ្ចឹងវាទៅជាមានន័យថាគួរតែកុំប្រើណាអញ្ចឹងពាក្យថាស្កាវ៉ាណៃនេះគឺទម្រង់ណៃព្រោះមិញខ្ញុំនិយាយថាការតំណភ្ជាប់របស់វាគឺមាន2គឺវាមានថាហើយនិងណៃเนาะយើងប្រើបានទាំងពីរទម្រង់ហ្នឹងអញ្ចឹងស្កាវ៉ាណៃនេះមកពីកិរិយាសព្ទដើមរបស់វាគឺស្កៅគឺទម្រង់ដើមនោះមានន័យថាប្រើដល់ពេលទៅស្កាវ៉ាណៃទៅជាមិនប្រើឬក៏កុំប្រើអីចឹងទៅចឹងឥឡូវយើងទៅមើលឧទាហរណ៍ទី3ទាំងអស់គ្នាわからないとき先生に聞いた方がいいでしょわからないとき先生に聞いた方がいいでしょមានន័យថានៅពេលដែលមិនយល់គួរតែសួរគ្រូទៅល្អเนาะអញ្ចឹងកន្លែងនេះយើងឃើញពាក្យថាវ៉ាការ៉ាណៃមានន័យថាអត់ដឹងអត់យល់ឬក៏មិនយល់មិនចេះអីនឹងឯង
Toki เนาะ Toki គឺមានន័យថាពេលនៅពេលเนาะដល់ពេលតពាក្យថា sensei ណា sensei អ្នកនរគ្នាគួរតែឮច្រើនដងតាមពីរៀនដំបូងគឺត្រូវតែចេះឲ្យពាក្យហ្នឹងព្រោះតែមានថាគ្រូណាប្រើបានទាំងពីរស្រីប្រុសប្រើដូចគ្នាដូចខ្មែរយើងហៅលោកគ្រូអ្នកគ្រូឯងចំពោះ sensei នេះគឺប្រើបានច្រើនណាស់នៅជប៉ុនមិនមែនបានតែគ្រូទេណា kita ណា kita មានន័យថាសួរនេះប៉ុន្តែប្រើជាថាគេទៀតហើយអញ្ចឹងយើងបំបែកចេញមកពាក្យថា kiku ណា kiku គឺទម្រង់ដើមអានេះយើងបំបែកទៅជាថាគេរួចហើយដើម្បីបូកជាមួយពាក្យថា hogai របស់យើងដើម្បីបូកជាមួយកិរិយាសព្ទរបស់យើងអញ្ចឹងត្រូវតែបំបែកយើងអាចដាក់ថា kiku hogai ណាតែយើងនិយាយថា kiku hogai គឺគេស្ដាប់អត់យល់ទេគេអាចស្ដាប់យល់ប៉ុន្តែវាអត់ត្រូវវេយ្យាករណ៍មានថាយើងស្ដាប់មកគេអាចយល់យើងនិយាយអីតែវេយ្យាករណ៍របស់យើងគឺប្រើប្រាស់មិនត្រឹមត្រូវទេព្រោះថាយើងអត់បានបំបែកទម្រង់ដើម kiku នឹងឲ្យទៅជា kita ឲ្យទៅជាទម្រង់អតីតកាលសិនតើបានបូកជាមួយនឹង hogai នឹងបានเนาะ desho នោះគឺវាលក្ខណៈគ្រាន់តែជាគេហៅថាពាក្យដែលយើងយកមកជំនួយពីក្រៅប្រយោគឲ្យវាព្រោះស្ដាប់នេះភាគច្រើនគឺយើងលក្ខណៈឲ្យយោបល់នរណាម្នាក់ភាគច្រើនអានេះយើងឲ្យយោបល់គេធ្វើអត់ដើម្បីនិយាយថាអ្នកឯងគួរតែធ្វើអីគេមួយអញ្ចឹងយើងឲ្យយោបល់គេយើងអាចប្រើ desho នឹងឯងមានន័យថាអ្នកឯងគួរធ្វើអញ្ចឹងទៅវាអញ្ចឹងចឹងយើងប្រើ desho យើងអាចនិយាយថាពាក្យថា kita hogai វានិយាយថា e ហ្នឹងក៏វារៀងនេះដែរប៉ុន្តែវាដូចអត់សូវព្រោះវាដូចអត់សូវលក្ខណៈថាស្ដាប់មកព្រោះជាងអាពេលយើងថែមពាក្យថា desho នៅពីក្រោយឯឧទាហរណ៍ថា sensei ni kita hogai ii desho វាដូចជាងស្ដាប់មកដូចជាងគួរសមជាងនៅពេលដែលយើងនិយាយដាច់ត្រឹម e នឹងពីក្រោយเนาะអញ្ចឹងលើកទៅឧទាហរណ៍បន្ទាប់ឧទាហរណ៍ទី4 kenko no tame ni tabako o suwanai hou ga ii kenko no tame ni tabako o suwanai hou ga ii kenko មានន័យថាសុខភាព no tame ni មានន័យថាដើម្បីអញ្ចឹងដើម្បីសុខភាព tobacco មានន័យថាបារី suwanai មានន័យថាគុំជក់เนาะ hogai នេះគឺអានេះគឺយើងប្រើទម្រង់ណៃមកទៀតហើយដោយសារតែយើងចង់និយាយថាគួរតែគុំធ្វើអីเนาะជាទម្រង់មួយថាគួរតែគុំធ្វើនិងគួរតែធ្វើណាចឹងយើងប្រើទៅជាណៃវិញណាណៃមានន័យថាយើងដឹងទៅជាទម្រង់បដិសេធហើយជាប្រយោគបដិសេធเนาะពេលយើងសរុបចូលគ្នាគឺមានន័យអញ្ចឹងថាដើម្បីសុខភាពយើងគួរតែកុំជក់បារីเนาะយើងនិយាយអញ្ចឹងព្រោះនៅពេលដែលយើងជក់បារីច្រើនអាចប៉ះពាល់សុខភាពគេតែងតែផ្សាយជាច្រើនអញ្ចឹងណាអញ្ចឹងហើយយើងអាចនិយាយប្រយោគនឹងបានគឺយើងអាចនិយាយថា tabako suwanai hogai ណាគឺជាដំបូលមាននេះគឺជាគេថាគឺជាពាក្យទូមានមួយអញ្ចឹងទៅគឺជាដំបូលមានយើងឲ្យទៅនរណាម្នាក់เนาะឡើយទៅមកឧទាហរណ៍ទី5បងប្អូនគ្នាអញ្ចឹងឧទាហរណ៍ទី5របស់យើងគឺ毎日日本語を練習した方がいいでしょう。毎日日本語を練習した方がいいでしょう。មានន័យថាគួរតែវឹកហាត់ភាសាជប៉ុនរៀងរាល់ថ្ងៃទៅល្អเนาะអញ្ចឹងនៅពេលដែលយើងរៀនភាសាអីក៏ដោយមិនតែជប៉ុនទេគឺយើងត្រូវតែវឹកហាត់វាជារៀងរាល់ថ្ងៃទាំងសរសេរឬក៏អានឬក៏ស្ដាប់អីចឹងទៅព្រោះថាដើម្បីឲ្យយើងកាន់តែឆាប់ចេះនិងឆាប់ចាំពាក្យថ្មីเนาะបើយើងអត់វឹកហាត់គឺយើងអត់ឆាប់ចាំទេអញ្ចឹងគឺយើងប្រើប្រយោគមួយហ្នឹងឯងមានយើងឲ្យជាយោបល់ទៅនរណាម្នាក់ថាគួរតែធ្វើបែបនេះទៅល្អเนาะអញ្ចឹង毎日យើងនិយាយម្ដងមិញហើយគឺមានន័យរៀងរាល់ថ្ងៃ日本語មានន័យថាភាសាជប៉ុនហើយនឹង練習នេះ練習គឺមានន័យថាវឹកហាត់เนาะវឹកហាត់នេះលក្ខណៈអង់គ្លេសគេហៅថា practice អញ្ចឹងយើង practice គឺយើងប្រើពាក្យថា 練習នឹងតែម្ដងเนาะした方がいいですね練習するねទម្រង់ដើមមកវាគឺជាទម្រង់គេហៅថាកិរិយាសព្ទក្រុមទី3する名詞យើងហៅថាする名詞មានន័យថាするកិរិយាសព្ទする練習するបំបែកទៅជាថាគេទៅជា練習したね練習した方がいいទម្រង់វេយ្យាករណ៍ដែលយើងត្រូវរៀន desho មកទៀតហើយអញ្ចឹងមានពាក្យថា desho នេះគឺយើងនិយាយលក្ខណៈថាឲ្យវាព្រោះឲ្យវាគួរសមទៅនរណាម្នាក់ក្នុងន័យឲ្យយោបល់គេនោះអញ្ចឹងយើងប្រើ desho ពីក្រោយហ្នឹង練習したកន្លែងនេះបើសិនជាយើងដាក់ថាអត់វិញបើសិនជាយើងចង់ប្រើប្រយោគបដិសេធវិញយើងគ្រាន់តែដាក់ថា練習しないទៅបានហើយเนาะគឺវាប្រើបែបហ្នឹងអញ្ចឹងឥឡូវយើងទៅមើលឧទាហរណ៍ចុងក្រោយរបស់យើងនៅថ្ងៃនេះគឺឧទាហរណ៍ទី6暑い日には水をたくさん飲んだ方がいいの暑い日には水をたくさん飲んだ方がいいមានន័យថា
គួរតែផឹកទឹកឲ្យបានច្រើននៅថ្ងៃដែលមានអាកាសធាតុក្តៅเนาะអញ្ចឹងពាក្យថាអាជីមានន័យថាក្តៅយើងធ្លាប់រៀនរួចហើយហ៊ីនេះហ៊ីហ្នឹងគឺថ្ងៃអញ្ចឹងថ្ងៃក្តៅនោះចង់មានថ្ងៃក្តៅយើងនិយាយទៅវារៀងពិបាកស្ដាប់តិចថ្ងៃក្តៅយើងនិយាយថាអាកាសធាតុក្តៅเนาะថ្ងៃដែលមានអាកាសធាតុក្តៅហ្នឹងឯងគឺយើងប្រើថាអាជីហ៊ីនេះអាជីហ៊ីនេះថ្ងៃដែលវារៀងក្តៅខុសពីធម្មតាឬក៏ហ្នឹងហើយមានថាថ្ងៃនេះវាខុសថ្ងៃនេះវាក្តៅខុសពីធម្មតាថ្ងៃហ្នឹងចឹងថ្ងៃនេះវារៀងខុសពីធម្មតាយើងអាចប្រើពាក្យអាជីហ៊ីហ្នឹងឯងមីស៊ឺមានន័យថាទឹកថាគឺសាន់មានន័យថាច្រើនเนาะតែពាក្យសរសេរគេសរសេរថាថាគឺសាន់តែពេលយើងអានគេអត់ដែរអានថាគឺសាន់ទេវាមានអ្នកខ្លះគេអានពេញអញ្ចឹងតែកម្រជនជាតិគេអត់និយាយពេញអញ្ចឹងគេអានថាសាន់អាគឺនឹងតិចមែនតើឮសឹងអត់អញ្ចឹងវាដូចជាថាសាន់វាអញ្ចឹងតែក៏មិនមែនអានថាសាន់អញ្ចឹងដែរថាសាន់វាទៅជាថាហើយសាន់ថាសាន់កុំអានថាគឺសាន់កុំអានច្បាស់អញ្ចឹងវាស្ដាប់មកវាដូចប្លែកវាអានថាសាន់ថ្ងៃយើងអានរៀងលឿនបន្តិចនុនដាហូហ្កាអ៊ីនេះនុនដាអញ្ចឹងនុនដានេះបំបីទៅជាទម្រង់ថាគេរួចហើយមកពីទម្រង់ដើមគឺនុំនេះទម្រង់ដើមគឺនុំវិកិរិយាសព្ទដើមមានន័យថាផឹកអញ្ចឹងបូកជាមួយនឹងហូហ្កាអ៊ីត្រូវតែបដូរទៅជាថាគេអញ្ចឹងនុនដានេះព្រោះនុំគឺជាបញ្ចប់ដោយមឹនេះអញ្ចឹងយើងរៀនតទៅនឹងការបំបែកកិរិយាសព្ទដែលអ្នកនរនឹងដឹងរួចហើយព្រោះថានៅពេលដែលមានមឹនៅខាងចុងយើងត្រូវបំបែកទៅជាអ៊ុនដានោះនៅពេលដែលទៅជាថាគេអ្នកនរដែលអត់ដឹងអាចចូលទៅមើលឡើងវិញតទៅនឹងការបំបែកទម្រង់ថាគេនឹងឃើញហើយព្រោះវាត្រូវបែងចែកតទៅនឹងកិរិយាសព្ទក្រុមទី1ទី2ទី3ទៀតអ្នកនរត្រូវដឹងអាហ្នឹងទើបអាចយល់ថាមិនអំពីបំបែកចេញអញ្ចឹងតែយើងអត់ចេះអានោះទេគឺយើងអត់អាចដឹងថាមិនអំពីចេញនុនដាទេហើយមិនអាលើនេះចេញ start មិនអាលើនេះចេញណៃអីចឹងទៅនេះអានេះគឺសិតតែត្រូវការរៀនពីគ្រឹះមកពួកខ្ញុំមានបរិញ្ញាអស់ហើយសិតតែទៅនឹងគ្រឹះនៃវេយ្យាករណ៍ជប៉ុនគឺដឹងអ្នកទាំងអស់គ្នាអាចចូលទៅមើលនៅ playlist ទេនឹងឃើញទាំងអស់នឹងហើយព្រោះទៅចេះអានឹងហើយទើបរៀនអាផ្សេងយើងអាចទៅលឿនเนาะនៅមេរៀនថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចេះប្រើទម្រង់វេយ្យាករណ៍មួយនេះព្រោះថាទម្រង់វេយ្យាករណ៍មួយនេះគឺវាសំខាន់ហើយក៏ឧស្សាហ៍និយាយដែរជាពិសេសគឺនៅពេលដែលយើងឲ្យយោបល់នរណាម្នាក់เนาะគឺយើងឧស្សាហ៍និយាយពាក្យថាហូហ្កាអ៊ីនេះគឺទម្រង់មួយថាអូនេះឯងគួរតែធ្វើអញ្ចេះឬក៏នេះឯងមិនគួរធ្វើអញ្ចឹងទេរបៀបអញ្ចឹងគឺមានន័យជាគេថាឲ្យយោបល់ឬក៏ឲ្យទូមាននឹងឯងអញ្ចឹងគឺអ្នកនរគ្នាអាចនឹងរៀនតែងប្រយោគខ្លួនឯងទៅយកទម្រង់នឹងបំបែកទៅជាថាឬក៏ណៃគេហ្នឹងយកពាក្យណាក៏អានកិរិយាសព្ទណាក៏បានអាចឲ្យមានន័យថាឲ្យយោបល់គេបានเนาะអញ្ចឹងយកមកប្រើយករៀនតែងទៅដើម្បីឲ្យឆាប់ចាំអញ្ចឹងគឺមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូវគ្គក្រោយទៀត Bye